រដ្ឋបាលខេត្តបាត់ដំបងក៏បានចេញនៅសេចក្តីជូនដំណឹងសារជាថ្មីទៅដល់បងប្អូនប្រជាពលរដ្ឋទាំងអស់ដែលរស់នៅក្នុងខេត្តបាត់ដំបងជាពិសេសគឺបងប្អូនប្រជាពលរដ្ឋដែលរស់នៅតាមបណ្ដោយដងស្ទឹងសង្កែសូមឲ្យមានការប្រុងប្រយ័ត្នឲ្យបានខ្ពស់ដោយសារតែភ្លៀងនៅតែបន្តធ្លាក់នៅប៉ែកខាងលើហើយក៏នឹងធ្វើឲ្យអាងស្តុកទឹកនោះពេញនឹងត្រូវបើកទ្វារទឹកបង្ហូរចូលក្នុងស្ទឹងសង្កែដែលអាចធ្វើឲ្យកម្ពស់ទឹកនៅក្នុងស្ទឹងយើងនេះនឹងមានការកើនឡើងអាស្រ័យហេតុនេះក៏សូមប្រជាពលរដ្ឋទាំងអស់ជាពិសេសគឺអ្នកដែលរស់នៅស្របតាមដងស្ទឹងនិងអ្នកនៅជាប់ផ្ទាល់គៀកនឹងផ្ទៃទឹកក៏សូមត្រៀមខ្លួននឹងការរៀបចំទ្រព្យសម្បត្តិសត្វចិញ្ចឹមនឹងអ្វីផ្សេងផ្សេងជាដើមទៀតជាវាងការរងគ្រោះដោយសារតែបរិមាណទឹកដែលនឹងកើនឡើងក្នុងពេលឆាប់ៗនេះបាទអញ្ចឹងក៏សូមទទួលជ្រាបអំពីស្ថានភាពនេះហើយក៏នឹងប្រុងជើងការឲ្យបានររាន់ជាវាងការដែលដល់ហេតុការណ៍កើតតនហន់ហើយក៏យើងស្រវាអ្វីមិនតន់ផងដែរហ្នឹងអញ្ចឹងក៏សូមជ្រាបឲ្យបងប្អូនណាមិនតន់ដឹងក៏សូមជួយប្រាប់តតគ្នាបន្ថែមផងដើម្បីឲ្យបានសុវត្ថិភាពទាំងអស់គ្នាបាទតកតងរឿងទឹកនេះនៅសៀមរាបស្លាប់មួយទៀតហើយបាទអ្នកបងសំណាញ់